ថ្ងៃក្រោយឈ្មោះរបស់ខ្ញុំមិនមែនជាមនុស្សដែលនាងស្រឡាញ់ទៅទេជាឈ្មោះឃាតករដែលសម្លាប់ប្អូនប្រុសរបស់នាងAlo, sợ đi. Nên làm được tiệt lại thế. Bông tiệt tông tơ mình bán đi cái này. Ốc con sợ đi.ខ្ញុំសុំទោសដែលខ្ញុំខ្លាចជាកូនមិនល្អ
ខ្ញុំធ្វើឲ្យម៉ែស្រក់ទឹកភ្នែកខ្ញុំជាកូនអកតញ្ញូខ្ញុំជាប្អូនអាក្រក់ខ្ញុំមិនអាចធ្វើតាមម្ដាយពុកនឹងមិនអាចមើលថែអ្នកផ្ទះតទៅទៀតបានទេតែពុកខ្ញុំបានជួបហេតុការណ៍សម្រាប់ពុកហើយខ្ញុំនឹងរកយុត្តិធម៌ឲ្យពុកឯថាម៉េចចាប់បានតែ2នាក់ទេហើយឯងបានមើលមុខច្បាស់បាទលោកឃើញតាម៉ៅហើយនឹងសុនទេលោកចុះអាម្នាក់ទៀតទៅណាលោកឲ្យខ្ញុំទៅតាមដានមើលនៅផ្ទះណែទេបាទទេហើយមិនយូរទេពួកអនណាបលិប្រកាសចាប់បានហើយឯងត្រូវធ្វើការយើងមួយនៅពេលដែលតឡាកាកាក់ដីលើកទី1ឯងទៅតាមដានមើលថាតើតើកាមានផោះតៃខ្លះបាទលោកបាទហើយហត់ហើយទៅសម្រាប់បាទអរគុណលោកប្រធានបងណាឲ្យខ្ញុំសុំទោសបងត្រូវតែចាំខ្ញុំបន្តិចសិនខ្ញុំមិនអាចបង្ហាញខ្លួនឲ្យប៉ូលីសចាប់ខ្ញុំនៅពេលនេះបានទេចប់ភារកិច្ចនេះខ្ញុំនឹងបង្កល់ខ្លួនឲ្យប៉ូលីសភ្លាមៗ